ព្រជាមិនធម្មតាមែនប្រជាប្រិយភាពរបស់កញ្ញាស៊ិនយូ賓ត្រូវបានមហាជនផ្អើលនឹងផ្ទូការចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែកញ្ញាមានមុខជិញសឹងតែគ្រប់កម្មវិធីធំៗនិងថ្នាក់ដឹកនាំពោះពោះទៀតផងភ្នាក់ងារកញ្ញាត្រូវបានថ្នាក់ដឹកនាំពោះពោះអញ្ជើញឲ្យចូលរួម សំផតបើកថ្មីហើយក្នុងនេះកញ្ញាស៊ីញូប៊ីនបានចៃរៀងបង្អូតសម្រាប់ដែលថតនៅខាងមុខខាងសំលៀកបំពាក់ហើយយើងតែងតែឃើញជាញឹកញយមានការបង ថតបងហាញនៅកាបោកស្បៃជើងខោអាវទាន់សម័យដែលមើលទៅពិតជាស៊ីវិល័យខ្លាំងមែនតើជាស្ដាយយឹករូបទាំងនេះកញ្ញាក៏បាន shopping និងយួរអីវ៉ាន់ជាច្រើនដែលមានភាពសបៃរីករាយក្នុងនោះប៉ុន្មានឆ្នាំកន្លងផុតទៅយើងមិនធ្លាប់ឃើញទេអំពីវត្តមានប្អូនស្រីបង្កើតកញ្ញាស៊ីនយូប៊ីនប្អូនស្រីបង្កើតរបស់កញ្ញាស៊ីនយូប៊ីនចាប់ផ្ដើមបងហាញមុខហើយក៏ត្រូវបានថតរឿង អឺមួយចំនួនជាមួយកញ្ញាផងដែរដែលមានឈ្មោះថាស៊ិនចេនីចាបងប្អូនទាំងអស់គ្នាចេនីនេះពិតជាមានសម្រស់ស័ក្តិស្អាតមិនចាញ់កញ្ញាស៊ិនយូប៊ីនប៉ុនមែនឡើយជាស្ដိုင်းដឹកក្នុងកម្មវិធីស៊ីវ៉ាន់ដែលអ្នកទាំងពីរបានបង្ហាញពីរឿងរ៉ាវជាជ្រាលដល់ធ្លាប់ឆ្លងកាត់ជាមួយគ្នាកាលពីក្មេងហើយកញ្ញាចេនីក៏មានអឺ បានប្រាប់តដល់ស៊ីហ្វានថាកញ្ញាស៊ីនយូប៊ីនព្រៀបដូចជាមន្តីទី2របស់ខ្លួនដែលគាត់តែងតែមើខុសត្រូវគ្រប់រឿងរ៉ាវរបស់ខ្លួនជារៀងរហូតមកដល់បច្ចុប្បន្នអ្នកទាំងពីរស្រឡាញ់គ្នានិងយកចិត្តទុកដាក់គ្នាខ្លាំងណាស់ពិសេសគឺកញ្ញាស៊ីនយូប៊ីនថៃខែប្អូនគ្រប់ពេលវេលាពេលខ្លះក៏តែងតែងគ្រប់ចាងកញ្ញាគ្រាន់តែធ្វើដើម្បីចង់ឲ្យបងប្អូនអើប៉ុន្តែជាប្អូនគៀមណែនណែននៅ ក្បាយក៏មានបងស្រីនៅចាំក្បាយជនិតនឹងចូលរួមអបអបនៅពេលដែលឃើញបងជោគជ័យកញ្ញាជនិតក៏បានបន្តទៀតថាសម្រាប់ខ្លួនរស់នៅតាំងពីតូចមកដល់ពេលនេះពាក្យមួយម៉ាត់ដែលខ្លួនមិនដែលនិយាយសោះគឺមិនធ្លាប់និយាយតាំងពីតូចរហូតដល់ឥឡូវគឺបងស្រលាញ់បងអញ្ចឹងហើយ ហ្វាយតបានដែលពាក្យនេះស្រួលនិយាយប៉ុន្តែប្អូនស្រីរបស់កញ្ញាគឺមិនធ្លាប់និយាយទេពេលនោះក៏ធ្វើឲ្យកញ្ញាស៊ីនយូប៊ីនមានអារម្មណ៍រំភើបនឹងទឹកចិត្តក៏ដូចជាពាក្យមួយម៉ាត់នេះខ្លាំងមែនទែនដូចកម្មវិធីស៊ីファンដូចគ្នាក៏បានអញ្ជើញលោកវៃហាងចូលរួមដូចគ្នាឲ្យគេបានសួរចិច្ចរឿងស្នេហារបស់កញ្ញាស៊ីនយូប៊ីននិងលោកវៃហាង បន្តដល់ like admin សូមមិនបញ្ចេញទេសូមឲ្យបងប្អូនតាមដាននៅសកម្មភាពអ្នកទាំងពីរជាបន្តបន្តទៀតហើយអ្នកទាំងពីរយើងតែងតែឃើញវត្តមានគាត់ជាញឹកញាប់ផងដែរដែលវត្តមាន3អ្នកនេះគាត់តែងតែបង្ហាញចំពោះការថតរឿងនិងការដើរលេងផងដែរដែលតែងតែមាន Sinjubin និង Jenny ដែលជាប្អូនស្រីរបស់គាត់ហ្នឹងគឺទៅតាមផងដែរមើលទៅប៉ិតជា សិល្បៈរបស់គ្នាខ្លាំងមែនតែនហើយការស្តីពាក់ទិសសាថ្ងៃនេះគឺគាត់បានជ្រើសរើសនៅសំឡេងបំពេពណ៌សដែលជីពណ៌មួយដែលលេចធ្លោហើយមើលតើស្អាតស្អាតខ្លាំងមែនតែនញាក់ទាំង3នាក់បានធ្វើឲ្យខេមតិ3 fan ចាអឺប្រកបដោយភាពអឺចាប់រំនិង ពេលខ្លះក៏មានចាកំសត់និងពេលខ្លះក៏សប្បាយរីករាយដែរតែវយៈការលេងហ្គេមផ្សេងផ្សេងអញ្ចឹងហើយនេះគឺជាសកម្មភាព idol របស់បងប្អូនទាំងអស់គ្នាកញ្ញាស៊ិនយូប៊ីនក៏เติบតੈទទួលបានការត任ពីព្រមហាក់ស័ក្តិផងដែរមួយរយៈនេះចុងឆ្នាំ2022នេះកញ្ញាគឺទទួលបានការគ្រប់តរខ្លាំងនិងទទួលបានប្រជិយប្រយោជន៍ក៏ដូចជា ជីវិតសិល្បៈគឺលាងខ្លាំងមែនទែនសម្រាប់កញ្ញាសិល្យាបិនអរគុណអ្នកខ្ញុំសូមអនុញ្ញាតគ្រប់នឹងជម្រាបលា